ចាសួស្តីបងប្អូនទាំងអស់គ្នានឹងមួយមួយជាទីស្រឡាញ់របស់សុកដាគ្រឿងសង្ហារឹមបងចាថ្ងៃនេះបងនិយាយជាមួយនឹងក្រេប៉ានាងទៀតហើយបងចាសម្រាប់ម៉ូតនេះវិញគឺលក់ដាច់ខ្លាំងមែនតើណាបងចាសម្រាប់ម៉ូតនេះណាហើយជាប្រភេទឈើសក្រមបងចាហើយចម្លាក់គេគឺថាច្បាស់ច្បាស់មួយមួយតែម្ដងចម្លាក់ចេញមកចាហើយសម្រាប់ម៉ូតនេះក្បាច់ចម្លាក់គេគឺផ្កាកុលាបបងចាស្អាតខ្លាំងមែនតើសម្រាប់ជើងក៏គេឆ្លាក់អៀមកន្លែងនេះក៏គេឆ្លាក់ដែរបងចាចម្លាក់គឺគឺច្បាស់ច្បាស់តែម្ដងហើយចំណែកសាច់ឈើវិញណាបងតានីជូនឲ្យសាច់ឈើស្អាតសាច់ឈើស្ងួតល្អណាបងចាហើយសម្រាប់ទឹកថ្នាំវិញគឺបងអូនប្រើទឹកថ្នាំលេខ1បងចាយកទៅប្រើបងឯងចង់យកសាប៊ូមកសម្អាតក៏អត់មានបញ្ហាដែរណាសម្រាប់ទឹកថ្នាំរបស់បងអូនអត់មានរបអីណាត្រូវពេលទៅសាប៊ូបងតានីជូនឲ្យហើយសម្រាប់តម្លៃវាគឺសមរម្យខ្លាំងមែនទែនបើសិនជាបងបងមានចំណាប់អារម្មណ៍អីអាចមកមើលដល់ទីតាំងរបស់បងអូនក៏បានទីតាំងរបស់បងអូននៅលើផ្លូវអាដាមជាសភារ៉ាផ្លូវ598បងចានៅលើផ្លូវធំតែម្ដងបងបងចាបើសិនជាបងបងអាចចង់មកមើលឬក៏ចង់បាន location របស់បងអូនអីអាចតាក់ទងលេខទូរស័ព្ទខាងលើ Telegram ខាងលើបងចាអរគុណច្រើនបង bye bye.